ដែលមានសេចក្តីនៅក្នុងពាក្យប្រៀនប្រដៅរបស់ព្រះពុទ្ធគ្រប់គ្រប់ព្រះអង្គគឺសំដែងអញ្ចឹងដូចគ្នាទាំងអស់ដល់សំដែងថាសពបាបស្សៈអកករណង្កុសលសោបសម្បទាសច្ចតបរិយោតពណង្អេតੰពុទ្ធានសាសនង្ខន្តិបរមង្តបោតីតខានិព្វាននង្បរមង្វតន្តិពុទ្ធាអ្នកហេបបជីតោបរូបភេតីសមណោហោតិបរង្វហេតយន្តោអនុពវិតោអនុពភេតោបតិមោខេចសង្វរោមតញ្ញុតាចបត្តាស្មង្គបន្តញ្ចសយនាសនង្អធិចិត្តេចអាយោគោហេតੰពុទ្ធានសាសនង្ស្ដាប់បានទេញាតិញោមស្ដាប់បានទេញាតិញោមអត់ទេបើបាទក៏អត់ទៅឥឡូវចាំថាទាំងអស់គ្នាថាថាទាំងប្រសងថាទាំងប្រសក់ញោមញាតព្រោះពាក្យនេះជាពាក្យពុទ្ធវេជនៈរបស់ពុទ្ធគ្រប់គ្រប់ព្រះអង្គបានជាជាបញ្ញានិងបានមាត់ក្អូបណាញោមណាសោណៈនមោទនីសព្ពបាបស្សៈអកករណង្កុសលសោបសម្បទាសច្ចតៈបរិយោតសច្ចតបរិយោតពណំអេតំពុទ្ធាអ្នកសាសនំខន្តិបរមំតបោតីតខាណពៀនំបរមំវតន្តិពុទ្ធានិហេបព្វជិតោបរូបភេតីសមណោហោតិបរិង្គវិហេតយន្តោអនុពវិតោអនុពខេតោបាតិមោខេចសង្វរោមត្តញ្ញុតាចក្ខតស្មឹងបន្តញ្ចៈសយនាសនំអធិចិត្តេចអាយុគោអេតੰពុទ្ធាអ្នកសាសនំអនុមោទនីតែប៉ុណ្្នឹងមាត់ក៏អូបលែងនិយាយហើយបាច់ដោះថ្មីឯងក៏អូបទៅហ្មងតើហ្នឹងឯងដែលបានពោលនៅពុទ្ធវេជនៈរបស់ពុទ្ធគ្រប់គ្រប់ព្រះអង្គសេចក្តីជាភាសាខ្មែរថាការមិនធ្វើបាបទាំងពួងការញ៉ាំងកុសលឲ្យកើតឡើងការធ្វើចិត្តរបស់ខ្លួនឲ្យផលផងនេះគឺជាពាក្យប្រៀនប្រដៅរបស់ព្រះពុទ្ធទាំងឡាយខន្តីជាសេចក្តីអត់ធន់ជាតបៈធរដ៏ដំព្រះពុទ្ធទាំងឡាយតែងពោលថាព្រះនិព្វានជាធម្មជាតិដ៏ដំបុគ្គលដែលសម្លាប់សត្វដតីមិនឈ្មោះថាបព្វជិតទេបុគ្គលដែលព្រានប្រដៅសត្វដតីក៏មិនឈ្មោះថាសមណៈឡើយការមិនតេះដៀលមួយការមិនបៀតបៀនមួយការសង្រួមក្នុងបរិមោគមួយភាពជាអ្នកដឹងប្រមាណក្នុងផ្វាត់មួយការដេកនឹងអង្គុយក្នុងទីស្ងាត់មួយការជាយាមក្នុងអធិចិត្តមួយនេះជាព្រិះពាក្យព្រានប្រដៅរបស់ព្រះពុទ្ធទាំងឡាយសូមអនុមោទនាចឹងបានន័យថាពាក្យព្រានប្រដៅពុទ្ធវេជនៈរបស់ព្រះអង្គវានៅត្រង់ចំណុចហ្នឹងសព្ពបាបស្សៈអកករណំមិនធ្វើបាបទាំងពួងឈប់ធ្វើបាបនៅ
ឈប់ហើយឈប់យូរនៅយូរហើយបើកូនចាស់ឈប់ធ្វើបាបនៅឈប់ហើយឈប់តាំងពីថ្ងៃលោកចូលបួសមកម្លេះបើអញ្ចឹងបានន័យថាព្រះដ៏មានពុទ្ធិជាអង្គម្ចាស់ព្រះអង្គទ្រង់ត្រាស់ថាសពបាបសាករណង្ការមិនធ្វើបាបនេះគឺជាកម្ពីនៃព្រះវិន័យមួយឃើញទេកុសលសោបសម្បទាការបំពេញកុសលដល់ព្រមឥឡូវនេះដែលយកចង្ហាន់មកប្រគេនប្រសង់មកធ្វើចង្ហាន់នៅវត្តប្រាសាទនាងខ្មៅឈ្មោះថាបំពេញកុសលទេញាតិញោមណាបំពេញហើយជាមួយប្រគុនចាស់ញាតិញោមមើលមិនមែនតែខែតតកែវមិនមែនតែនៅចិត្តចិត្តនឹងឯណាញោមគឺច្រើនណាស់ក៏សឹងថាមកទីប្រទេសក៏ដែលមកមួយខែត2 3អង្គមួយខែត2 3អង្គមកដល់ទីនេះហើយឥឡូវនេះមាន370អង្គថ្ងៃទី19ទី20ខែកក្កដាខាងមុខនេះបួស20អង្គទៀតដល់ដែលកោកោប្រមាណមិញទៅទៅមកហ្នឹងអញ្ចឹងវាឡើង390អង្គហ្នឹងញាតិញោមតើអញ្ចឹងបានន័យថាហើយអ្នកមកបុះក៏មិនមែនអ្នកស្រុកនឹងទៀតតើសិតតែមកពីឆ្ងាយឆ្ងាយដើម្បីមកផ្ញើខ្លួនផ្ញើប្រានឬតែញាតិញោមយកចង្ហាន់មកច្រើនគេមកផ្ញើខ្លួនផ្ញើប្រានឬដែរញាតិញោមតើអញ្ចឹងឯងដែលថាបំពេញកុសលប្រគេនប្រសង់ទំនប់បំរុងប្រសង់គោរពប្រសង់ស្ដាប់ពាក្យទូលមានព្រានវដៅរបស់លោកអ្នកសពបុរសហើយក៏បំពេញចិត្តប្រព្រឹត្តជាមួយនឹងកុសលឈ្មោះថាការបំពេញកុសលមែនញាតិញោមតើសច្ចៈតបរិយោតៈប៉ុណ្ណឹងការជំរះចិត្តឲ្យស្អាតផលផងដែលប្រះចាអំពីលោភៈប្រះចាអំពីតោសៈប្រះចាអំពីមោហៈឈ្មោះថាចិត្តនឹងវាផលផងដូចក្នុងថ្ងៃនេះអញ្ចឹងនៅលោកដែរញាតិញោមនៅលោកដែរអត់ទេចាំមកដល់នេះញាតិញោមនៅតោសៈដែរអត់ទេមិនទោសមកដោយសារខកយាយនេះទៅយាយនេះទៅតានោះអត់មានទៅអ្នកណាទេណាស់ញោមណោធ្វើមិនខ្ចប់បើសាលាឆាន់យើងវាតូចមិនតូចទេបើស្តង់ដាសាលាឆាន់នេះវាត្រូវធំណាស់តែទោះរឿងលោកច្រើនញោមអត់កន្លែងអង្គុយឃើញទេញាតិញោមអញ្ចឹងបាននាំគ្នាតទៅត្បូងទៀតញោមឃើញដាក់ដៃបងតទៅត្បូងទៀតតត្បូងហើយយើងទម្លាយអាសាលានេះដើម្បីឲ្យវាទលីបានញាតិញោមអង្គុយបើតាមពិតសាលាវាធំមិនប៉ុន្តោះទោះរឿងលោកច្រើនណាស់ញោមណោទោះលោកច្រើនទេអត់ទោះទេចាំមិនឮកណាកូនចាស់អត់មានទោះមិនលោកច្រើនទេលោកច្រើនហ្នឹងគឺជាសក្ខីភាពថាសាសនារបស់យើងមានប្រសង់កាន់តែច្រើនទៅច្រើនទៅអសូរណាស់ញាតិញោមវត្តខ្លះលោកសង្ឃមានតែ2អង្គញាតិញោមមកវត្តណាស់ញាតិញោម2អង្គ3អង្គស្ដាយពហិញាតិញោមខំធ្វើអស់សិតតែ10-20ម៉ឺនដុល្លារស្ដាយគាត់ឆ្លប់ធ្វើលេងអស់សិតតែ5-6ម៉ឺនដុល្លារតែទីបំផុតអត់លោកនៅស្ដាយសធាញាតិញោមណាស់ញោមអើយមិនអីទេមិនហេវមិនអីទេណាស់មិនអីទេទៅ18នាទីឯងចប់លើហើយអញ្ចឹងបានន័យថាស្ដាយតែអ្វីដែលនៅទីនេះញាតិញោមអត់មានស្ដាយទេកន្លែងណាក៏ប្រសង់ប្រើប្រាស់បានទាំងអស់ក៏គាត់កន្លែងណាដែលថាទលីសំបីដាក់បានមួយអង្គអត់មានសោះណែនដោយកតំញោមពហិក៏មានសាលាបល័យដែលញោមខំកសាងបានប៉ុណ្ណឹងឥឡូវហើយដាក់លោកខាងក្រោមណែនផ្អើសឃើញទេញាតិញោមអើលើសាលា3បន្ទប់ណាក់លើណែនណែនទាំងអស់អត់មានទលីមួយណាទេសាលាបល័យខាងនេះលោកញុកលងណែនលោកទៀតញោមសល់សុំសាលា
បឋមសិក្សាខាងក្បូរវត្តនោះរៀនពីបន្ទប់ណែនណែនពឹសទៀតអត់មានខ្វះលោកទេឲ្យតែញោមចង់ធ្វើបុណ្យឮទេអ្នកញោមអ្នកដែលជំរះចិត្តនេះសេចក្តីបរិយោតៈប៉ុណ្ណឹងគឺជំរះចិត្តរបស់ខ្លួនដោយផលរផង់ដោយអីផលរផង់ទៅដោយកុសលធម៌ណាស់ញោមណោះបុផាល្អស្រស់ព្រោះអីអ្នកញោមព្រោះទឹកសន្សើមព្រះសង្ឃល្អស្រស់ព្រោះញាតិញោមអ្នកបំពេញកុសលមែនមែនញាតិញោមមកចុះព្រះពុទ្ធសាសនាល្អស្រស់ព្រោះនៅណាថាល្អស្រស់ព្រោះបរិស័ទ4ចម្ពោះភិក្ខុភិក្ខុនីឧបាសកនិងឧបាសិកាមិនអញ្ចឹងញាតិញោមមកនឹងអាស្រ័យលើញោមមួយទៀតដែលព្រះដ៏មានឧបាសកបានសម្ដែងថាសេចក្តីអត់ធន់នេះជាតបៈធរដល់ដំពុទ្ធទាំងឡាយលោកតែងពោលថាព្រះនិព្វានជាធម្មជាតិដល់ដំបុគ្គលដែលសម្លាប់អ្នកដតីមិនឈ្មោះថាបព្វជិតទេបុគ្គលដែលបៀតបៀនអ្នកដតីមិនឈ្មោះថាសមណៈទេអញ្ចឹងឯងដែលថាខន្តីជាតបៈធរដល់ដំឧត្តមវិសេសវិសាលពុះពោះហើយព្រះនិព្វានជាគុណជាតិដល់ដំឧត្តមឧត្តមវិសេសវិសាលពុះពោះអញ្ចឹងហើយបានមានរឿងអីក៏ដោយយើងទ្រាំញោមណាទ្រាំកំណត់តើទោះបីរងពាកគេជេរយើងរងពាកគេនិយាយដើមយើងមិនខ្វះទេអ្នកនិយាយដើមខ្ញុំចុះទៅទៀតហើយនិយាយនោះហ៎ទៅទៀតហ៎អាវត្តខ្លួនឯងនេះអត់ប្រកេតទេទៅដល់ប្រាសាទនាងខ្មៅអូគេធ្វើត្រូវហ៎ទៅទៀតហ៎ហ៎ធ្វើមើលតែអត់លោកធ្វើបន់លោកហ្នឹងក៏លោកយកលោកវត្តយើងក៏លោកដែរហ៎គេជូគេគេថាអញ្ចឹងក៏ដោយថាទៅមែនទេយើងណោះសំខាន់មិនមែនលោកវត្តនេះវត្តយើងមិនមែនលោកវត្តណាវត្តគេទេវត្តណាក៏វត្តយើងអញ្ចឹងមែនទេញាតិញោមមែនមែនញាតិញោមវត្តណាក៏វត្តយើងដែរអត់មែននេះវត្តនេះវត្តអញណាវត្តនោះវត្តយីឯងណាអត់ទេអត់ទេវត្តណាក៏វត្តយើងដែរមែនមែនញាតិញោមអញ្ចឹងឯងយើងអំណត់នៅពាក្យទាំងអស់នេះបានបំពេញសេចក្តីល្អដល់ខ្លួនឯងខន្តីគេហៅថាខន្តីជាស្ពានវិញ្ញាណសប្បុរសអ្នកប្រាជ្ញទាំងអស់អាស្រ័យខន្តីទៅសួននិព្វានទៅដោយអីទៅដោយខន្តីហ្នឹងជាស្ពានចម្ដាសូមអនុមោទនាសាធុបន្តិចសិនទៅអត់ទាន់ចប់ទេព្រោះធម៌វាច្រើនអញ្ចឹងខ្មាស់ទេឲ្យលឿនដើម្បីត្រឹមតែ20នាទី25នាទីត្រូវចប់មួយទៀតបៀតបៀនសត្វមិនឈ្មោះថាសមណៈទេសម្លាប់សត្វមិនឈ្មោះថាបព្វជិតទេការបៀតបៀនសត្វការសម្លាប់សត្វអ្នកបោះត្រូវការទេបើអ្នកបោះញោមមកដល់វត្តប្រាសាទឃើញលោកសង្ឃបងសំណាញ់ញាតិញោមយកចង្ហាន់មកទៀតទេអត់ទេបើមកដល់ឃើញប្រសងកាន់ស្នោផងកាន់ទ្រូងផងកាន់លុបផងកាន់ប្រដាប់តាក់ឆ្កែទៀតញាតិញោមយកចង្ហាន់មកទៀតទេអត់ទេចុះប្រសងគ្រប់អង្គយើងបោះឲ្យនៅបៀតបៀនសត្វទៀតទេអត់មានទេអញ្ចឹងបានន័យថាព្រះសង្ឃក៏ដូចជាអ្នកបុស្សសមណៈគឺមិនបានបៀតបៀនសត្វមិនសម្លាប់សត្វឈ្មោះថាជាអ្នកបំពេញតបៈធរដល់ដំមួយទៀតដែលបងសំដាយថាការមិនតេះដៀលមួយការមិនបៀតបៀនមួយការសង្រួមក្នុងបាតឯមកមួយភាពជាអ្នកដឹងប្រមាណក្នុងផ្ាត់មួយការដេកនៅអង្គុយក្នុងទីស្ងាត់មួយការព្យាយាមចិត្តដល់ប្រសើរពងពោះមួយទាំងអស់នេះឈ្មោះថាជាពាក្យព្រានបដៅរបស់ព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់អញ្ចឹងការមិនតេះដៀលមួយកុំតេះដៀលញាតិញោមរឿងអីក៏ដោយតេះដៀលអ្នកដតីវាតើខ្លួនយើងវាល្អជាងអ្នកនោះមែនទេញាតិញោមយើងហ៊ាននិយាយដើមគេអាក្រក់តើយើងនឹងល្អជាងគាត់នឹងឬក៏អត់ហ៊ាននិយាយថាគេផឹកស្រាតើយើងឈប់ផឹកនៅហ៊ាននិយាយថាគាត់ឯងនឹងអត់ដែរចូលវត្តចោះយើងចូលវត្តនៅហ៊ាននិយាយថាគាត់ឯងអត់សមសិលចោះយើងមានសិលនៅហ៊ាននិយាយថាលោកសង្ឃឥឡូវអត់កើតចោះយើងនឹងគ្រាន់បើជាងលោកនៅណាស់យំណោះ
ណាញោមណោះនេះអ្នកខ្លះគេលោកឥឡូវអត់កើតទេដោយកាលមុនសោះលោកឥឡូវយ៉ាប់ចុះយើងទៅប្រក្រានជាងលោកនៅគេនេះអ្នកញោមក្រានជាងលោកនៅសាមណេរប៉ណ្ណេះសិល10ចុះយើងសិលប្រមាណទៅហើយខ្លះអ្នកនិយាយដើមលោកអត់មានសិល5ផងណាហើយថាយើងថាលោកឥឡូវកើតអត់អត់បានប្រហែលលោកផងឃើញថាលោកអត់កើតមែនទេញោមណោះនៅឯងនៅជាមួយស្រីក៏មាននៅជាមួយស្រាក៏មាននៅជាមួយលបែងក៏មាននៅជាមួយរឿងអាភិនញៀនកឆាចុះលោកសង្ឃមានរឿងអីកាលណាគ្នាទាស់បន្តិចនៅក្មេងក្មេងអាសារត់តិចតិចទៅញោមហើយរត់នឹងក៏ឲ្យញោមឃើញណារត់តែគ្នាលោកណាញោមណោះអើនៅក្មេងក្មេងជិះវាអាសាយំបន្តិចធម្មតាទេស្ងាត់ស្ងាត់ជិះយំណាញោមយំលេងអញ្ចឹងអូចេះតែប្លែកចុះឡើងគេយំលេងអញ្ចឹងណាញោមអូដល់បានលោកគ្រូជួយណែនាំម្នាក់ពីរផ្ដៅឲ្យទៅស្ងាត់អញ្ចឹងទៅអានឹងវាអញ្ចឹងទេបើតាមពិតនោះហើយយើងមិនមានតែគ្រាន់បើជាងលោកលោកមិននៅក្នុងវត្តសង្រួមល្អប្រសើរបដិបត្តិត្រឹមត្រូវប្រព្រឹត្តធម៌ល្អហើយចេះអ្នកថាលោកឥឡូវកើតចេះយើងនឹងកើតជាងលោកឲ្យអត់ឃើញទេញាតិញោមអូមនុស្សឥឡូវកើតទេខូចចេះយើងឆ្លាប់ខូចឲ្យអត់បើយើងស្លាប់ខូចកុំថាគេខូចចឹងកាមបន្តេះឌីលមួយជាអវាទរបស់ព្រះសម្មាសម្ពុទ្ធគ្រប់គ្រប់ព្រះអង្គមួយទៀតកាមមិនបៀតបៀនសត្វសម្រាប់មនុស្សកាមមិនបៀតបៀនក៏ឈ្មោះតែជាអវាទរបស់ព្រះសម្មាសម្ពុទ្ធមួយទៀតការសង្រួមក្នុងបដិមោកនេះបដិមោកនឹងខាងប្រសងញាតិញោមណាមានចតុបារិសុទ្ធសិលបច្ចយៈសន្និសិទ្ធសិលអជីវៈបារិសុទ្ធសិលចតុបារិសុទ្ធសិលទាំងអស់នឹងឯងឈ្មោះថាជាបដិមោកចុចចុចជាដើមទេសឲ្យលឿនណោះព្រោះម៉ោងវាលឿនជាទេសទេសឲ្យលឿនណាស់ណាញោមឲ្យញោមប្រញាប់ពិសាបាយមួយទៀតបាទនេះថាការដឹងប្រមាណក្នុងផ្វាត់ដឹងប្រមាណក្នុងការឆាន់ដោយប្រសងស្លុកដឹងប្រមាណក្នុងការឆាន់របស់លោកឆាន់ហើយឥឡូវនេះអត់វិចទេញោមចាំមើលឡើងទៅចោលទាំងអស់មែនទេញាតិញោមជឿមិនជឿអត់ទេអត់យកទៅទេឡើងទៅទាំងអស់ស្អែកឡើងចាំមើលទៀតមានអ្នកមកអត់ព្រលឹមឡើងទៀងអត់មានអ្នកមកទេព្រលឹមឡើងឆៃបៅឆៃបៅញឹកពេកសៀងសៀងញឹកពេកឆៃបៅឆៃបៅញឹកពេកសៀងសៀងញឹកពេកឆៃបៅឆៃបៅញឹកពេកសៀងអត់មានអីខុសវិញហ្នឹងឯងញ៉ាំបើអញ្ចឹងចាំតែថ្ងៃត្រង់វាមានច្រើនមុខអញ្ចឹងដើម្បីបានជាការបដិបត្តិអញ្ចឹងឲ្យស្គាល់ប្រមាណក្នុងផ្ាត់ដូចគ្នាដែរយើងក៏ស្គាល់ប្រមាណក្នុងអាហារដែរមែនទេញោមណោះឈឺក្រពះលេងហូបអាហារហូបអាក្រៃពេលខ្លះធ្វើຕົកទឹកនំផ្អែមពិសារបស់ជាតិស្ករក៏មិនស្គាល់ប្រមាណអញ្ចឹងព្រះអង្គសម្ដែងស្គាល់ប្រមាណនៅក្នុងផ្ាត់មួយទៀតដេកនឹងអង្គុយក្នុងទីស្ងាត់សំណប់បដិបត្តិធម៌មិននៅប្រជុំជាមួយនឹងបុគ្គលដែលប្រព្រឹត្តតែអបាយមុខមួយទៀតគឺជាអ្នកជាយាមក្នុងអធិចិត្តក៏អធិចិត្តហ្នឹងបានក្នុងចិត្តដ៏ស្ងប់គ្មានមន្ទិលគឺរាគៈទាំងអស់នេះឈ្មោះថាជាអវាទរបស់ព្រះសម្មាសម្ពុទ្ធគ្រប់គ្រប់ព្រះអង្គសូមអនុមោទនីនេះបានចប់ញោមរៀងវែងហ្នឹងចប់ហើយនឹងប៉ុណ្្នឹងហើយញោមណាការសំដែងក្នុងអវាទរបស់ព្រះដំណៀនពុភិជាអង្គម្ចាស់គ្រប់គ្រប់ព្រះអង្គដែលមានក្នុងព្រះអធិកថាធម្មបទត្រង់ពុទ្ធវគ្គនៃវគ្គទី14នៃព្រះគម្ពីរធម្មបទប្រមាណប៉ុណ្ណេះមានការលើសលោះខុសស្គងយ៉ាងណាសូមប្រគល់ម្ចាស់ពុទ្ធបរិស័ទទាំងអស់មេត្តាខន្តីអភ័យទោសហើយក៏សូមថ្លែងអំណរគុណញោមញាតិទាំងអស់គ្នាដែលបានអញ្ជើញមកតាំងពីឆ្ងាយឆ្ងាយឬក៏អ្នកនៅជិតទិសទាំង8អញ្ជើញមកធ្វើចង្ហាន់នៅទីនេះសូមមានការខុសឆ្គងយ៉ាងណាយ៉ាងណាសូមពុទ្ធបរិស័ទទាំងអស់មេត្តាខន្តីអភ័យទោសដោយក្តីអនុគ្រោះ
ឹកប្រាក់បូជាបធរទេសនាបានចំនួន 882,400 រៀលសំពវណ្ណាលោកម្ចាស់ព្រះអង្គព្រមចំនួន 40,000 រៀលនៅសល់ 842,400 រៀលសម្រាប់ធ្វើចង្ហាន់ស្អែកស្អែកបន្តទៀតណាញោមណាសូមបានជាប្រយោជន៍បានជាសេចក្តីសុខបានជាមគ្គផលដល់បុព្វការីជនដល់ពុទ្ធបរិស័ទដល់ខ្ញុំកណាអាត្មាភិផងសូមអនុមោទនាអនុមោទនាបុណ្យអនុមោទនាមគ្គផលអនុមោទនាអញ្ញាសង្ឃពេនៈសមត្តាធរទេសនាចប់ប៉ុណ្ណេះឯងអេវំទេវីកន្ធានិវេតយោសាពេលោកំហេយេសាតាជីវន្តាហារហេតកំអោចនាងសាពេលហន្តមេមេចេតសាទេសូមអនុមោទនាចាំផ្ដើមពីនោះឯងត្រង់តំដែងធัวទិញណាធ្វើពុនទាំងក្រិនជាអង្គវង្សាតែសំសូមអនុមោទនាអ្នកមធុរតនតយស័កខ្ញុំព្រះករុណាម្ចាស់សូមលើកំបងកងអេចលីគោរពនមស្ការថ្វាយបង្គំចំពោះគុណកែវទាំង3មានព្រះពុទ្ធព្រះធម៌និងព្រះសង្ឃដោយសេចក្តីគោរពជ្រះថ្លាគង់គស់បំផុតនៅក្នុងលោកសូមនមស្ការថ្វាយបង្គំចំពោះ
ព្រះមហាធិរៈគ្រប់ព្រះអង្គនៅទីអារាមវត្តនានាដែលបានស្ដាប់ឮតាមវត្តសុខធ្វើសេចក្តីរាប់អានចំពោះព្រះអនុថែជាសមណៈសិស្សគ្រប់គ្រប់ព្រះអង្គដោយសេចក្តីរាប់អានពងពោះសូមចម្រើនពរចំពោះញាតិញោមពុទ្ធបរិស័ទទាំងអស់ក៏ដែលបានជើញមកនៅទីអារាមវត្តបុរាណនិវេសប្រាសាទនាងខ្មៅថ្ងៃនេះគឺជាថ្ងៃប្រហ័ស3កើតខែបឋមសាទឆ្នាំមមែសពស័កពុទ្ធសករាជ2559ដែលត្រូវនឹងថ្ងៃទី18ខែមិថុនាឆ្នាំ2015ក្នុងនោះមានពុទ្ធបរិស័ទជើញមកអំពីភូមិព្រែកតាហុងភូមិទួលសង្កែឃុំកំពង់កុងស្រុកកោះធំខេត្តកណ្ដាលពុទ្ធបរិស័ទជើញមកពីភូមិកំពង់ស្វាយកណ្ដាលឃុំព្រែកថ្មីស្រុកកោះធំខេត្តកណ្ដាលពុទ្ធបរិស័ទជើញមកអំពីក្រុងតាខ្មៅខេត្តកណ្ដាលពុទ្ធបរិស័ទជើញមកអំពីភូមិខ្វាវឃុំខ្វាវស្រុកចំណុះជើងវត្តបតុមសូរិយាស្រុកត្រាំកក់ខេត្តតាកែវពុទ្ធបរិស័ទជើញមកពីភូមិស្វាយឃុំព្រៃញៀតស្រុកកងពិសីខេត្តកំពង់ស្ពឺពុទ្ធបរិស័ទជើញមកពីផ្សារត្រាំខ្នាឃុំស្នំក្រពើស្រុកបសែតខេត្តកំពង់ស្ពឺពុទ្ធបរិស័ទជើញមកពីភូមិឈើទាលជ្រុំឃុំត្រមែងស្រុកឈូកខេត្តកំពតពុទ្ធបរិស័ទជើញមកពីភូមិព្រៃស្នូលព្រៃស្រូលភូមិត្រពាំងទន្លប់ភូមិសេរីភៀតភៀតទេសេរីផាត់ទេយ៉ាងសេរីផាត់ខាងជើងសេរីផាត់ជើងវត្តអង្គពពែលនិងវត្តវិហារពូនឃុំទួលលំពិលស្រុកបសែតខេត្តកំពង់ស្ពឺពុទ្ធបរិស័ទជើញមកពីភូមិព្រៃតាថុកភូមិបឹងខ្យាងឃុំបឹងខ្យាងស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលពុទ្ធបរិស័ទជើញមកពីភូមិត្រពាំងរៀងភូមិត្រពាំងរុនឃុំតានីស្រុកអង្គរជ័យខេត្តកំពតពុទ្ធបរិស័ទជើញមកពីភូមិឈុកសភូមិអូត្រែងភូមិព្រៃតាំងមានភូមិអង្គសង្គ្រាមចំណោះជើងវត្តអង្គតាព្រំមានជ័យឃុំព្រៃញៀតស្រុកកងពិសីខេត្តកំពង់ស្ពឺពុទ្ធបរិស័ទជើញមកអំពីចំណោះជើងវត្តអង្គពលឺឃុំតនីស្រុកអង្គរជ័យខេត្តកំពតលោកកុងវណ្ណាអ្នកស្រីនៅញឹកនៅភូមិព្រៃថ្លឹងសង្កាត់ជើងឯកខណ្ឌដង្កោរាជធានីភ្នំពេញពុទ្ធបរិស័ទជើញមកអំពីភូមិអង្គរវីយភូមិចរនាងខ្ពស់ភូមិតាំងយ៉ាបស្រុកព្រៃកបាសខេត្តតាកែវពុទ្ធបរិស័ទជើញមកអំពីភូមិឈើទាលជ្រុំវត្តឈើទាលជ្រុំឃុំត្រមែងស្រុកឈូកខេត្តកំពតនិងពុទ្ធបរិស័ទជើញមកអំពីភូមិចម្រើនផលសង្កាត់បឹងទំពុនខណ្ឌមានជ័យរាជធានីភ្នំពេញពុទ្ធបរិស័ទជើញមកអំពីភូមិកាប់នឹមត្រពាំងត្របែកស្វាយចោបត្រពាំងធ្នង់ឃុំខ្វាវស្រុកសំរោងខ
ខេត្តតាកែវបាទទាំងអស់គ្នានឹងបានអញ្ជើញមកធ្វើចង្ហាន់ប្រគេនចំពោះដល់ព្រះសង្ឃក៏ដែលបានគង់សិក្សារៀនសូត្រនៅនឹងទីអារាមវត្តបុរាណនិវេសប្រាសាទនាងខ្មៅហើយសត្វតែមានតេយ្យទៀននិងមានបច្ច័យសម្រាប់ទុកដាក់ធ្វើចង្ហាន់ព្រះសង្ឃហើយក្រុមពុទ្ធបរិស័ទបាសកថៃខននៅសង្កាត់ដើមមានក្រុងតាខ្មៅនោះបាននាំយកនៅបច្ច័យចំនួន1លាន650,000រៀលក៏ដើម្បីធ្វើចង្ហាន់ព្រះសង្ឃផងដែរហើយនឹងសម្រាប់ធ្វើទីដតីដតីនៅក្នុងវត្តនេះដូចញាតិញោមឃើញស្ដាប់ហើយសាលាបាលីទៅតែហើយក៏ឥឡូវត្រូវធ្វើសាលាឆាននេះដោយសារតូចពេកញាតិញោមអង្គុយអត់កើតតែប្រសង់ប៉ុណ្្នឹងទៅអស់កន្លែងញាតិញោមអង្គុយបាត់ទៅហើយអញ្ចឹងត្រូវតទៅត្បូងហ្នឹងត្រូវវាយជញ្ជាំងហ្នឹងត្រូវទម្លាយឲ្យស្មើគ្នាបាទហើយនៅស្ដាស្រះខាងនោះវាទឹកមិនគ្រប់គ្រាន់សម្រាប់ប្រសង់ច្រើនណាស់ញោមពិបាកណាស់មិនស្រួលទេណាបាទនិយាយប្រាប់ត្រង់ណាស់ញោមមិនស្រួលទេណាពិបាកណាស់បាទពិបាកណាស់ចាំកូនគេចាំកូនគេឲ្យត្រូវមាត់គេទៀតបាទនៅខ្លួនមួយនៅទេសនាហើយទៅសឹងមិនសុខទេសុខចិត្តមកធ្វើឲ្យពិបាកអញ្ចឹងពិបាកហើយត្រូវមកគេទៀតបើអញ្ចឹងនេះយ៉ាងណាយ៉ាងណាក៏អាត្មាស្មារតីរបស់អាត្មាគ្រប់ព្រះអង្គនេះគឺដើម្បីតែសងគុណពុទ្ធសាសនាប៉ុណ្ណោះព្រោះដែលមានមុខមាត់ប៉ុណ្ណេះមានដៃជើងប៉ុណ្ណេះចាប់ពីអាយុ13មកដល់ប៉ុណ្ណេះហ្នឹងគ្មាននរណាចិញ្ចឹមក្រៅអំពីពុទ្ធសាសនាអញ្ចឹងបើយើងសងអីមិនកើតមានតែសងតាមវិធីហ្នឹងក៏តាមវិធីហ្នឹងជួយឲ្យសិស្សប្អូនសិស្សប្អូនខាងក្រោយហ្នឹងលោកបានរៀនសូត្រឲ្យបានស្រួលហើយជាតំណតអស់ពីមនុស្សចាស់នៅសល់ក្មេងៗដើម្បីជាតំពាំងស្នងឫស្សីយើងពេលឫស្សីយើងចិត្តងាប់មែនទេញាតិញោមហ្នឹងហើយឥឡូវនេះដើម្បីកំឲ្យខាតតែពេលវេលាដ៏មានតម្លៃសម្រាប់ញាតិញោមអ្នកស្ដាប់ពធទេសនាស្មើលើកឡើងនៅក្នុងគម្ពីរសុត្តន13ដកសង្ឃយុត្តនិកាយមហាវីរវៈ3ដកលេខ39ត្រង់ទំព័រ65នៅដែលព្រះពុទ្ធបរមគ្រូជាអង្គម្ចាស់ព្រះអង្គបានត្រាស់សម្ដែងប្រាស់រົບចំពោះភិក្ខុទាំងឡាយនៅចិត្តក្រុងសាវត្ថីព្រះអង្គសម្ដែងថាយេសੰសធិជ្ជសីលញ្ចៈបសាតោធម្មទេសនាំងទេវេភិយទេវេកាលេណបច្ចន្តៈព្រហ្មចរិយាកៈធាំងសខន្តិសេចក្តីភាសាខ្មែរថាមនាលភិក្ខុទាំងឡាយពួកជនណាមានសទ្ធាមានសិលមានសេចក្តីជ្រះថ្លាមានការឃើញច្បាស់នៅធម៌ពួកជននោះរមែងដល់នៅសេចក្តីសុខជាទីប្រជុំចុះក្នុងព្រហ្មចារ្យៈអស់កាលដ៏សមគួរ
សេចក្តីនេះព្រះអង្គសំដែងលើភិក្ខុទេតែព្រះអង្គទ្រង់ត្រាស់ក្នុងន័យហ្នឹងថាពួកជនណាពួកគឺយើងនិយាយថាក្រុមថាមនុស្សច្រើនគេមិនដែលនិយាយមនុស្សម្នាក់ថាពួកឯងគឺនិយាយមនុស្សច្រើនពួកជនណាជនណានេះបានន័យថាព្រះអង្គមិនតន់សរុបលើបុគ្គលណាម្នាក់ទេមិនតន់និយាយលើប្រសង់ហើយក៏មិនតន់និយាយលើក្រហាស់មួយណាដែរអញ្ចឹងព្រះអង្គនិយាយទូទៅថាពួកជនណាក៏ដោយដែលមានសទ្ធាមួយដែលមានសិល2ដែលមានសេចក្តីជ្រះថ្លា3ដែលមានការឃើញច្បាស់នៅធម៌4ពួកជននោះរមែងបាននៅសេចក្តីសុខហើយរមែងប្រជុំចុះក្នុងព្រហ្មចរិយាតាមសមគួរញាតិញោមស្ដាប់យល់ទេញាតិញោមយល់ទេណែនិយាយយល់យល់លោកស្ងាត់ឈឹងអ่ะយល់ទេណាហ្នឹងហើយអត់តែស្ងាត់ចឹងយល់ទេបាទយល់ហើយយល់ហើយហ្នឹងហើយតែស្ងាត់ចឹងយល់ហើយមកតែទេសនាយល់ស្ងាត់ចឹងតែយល់ហើយហើយតែយល់រៀបចំរហូតកន្លែងចប់ហ่ะព្រោះយល់យល់ឡើងស្ងាត់ហើយចឹងយើងគួរពិចារណាក្នុងសេចក្តីហ្នឹងថាពួកជនណាដែលមានសទ្ធាចឹងធរហ្នឹងមាន4ណាយេសង្សទ្ធាចៈសីលញ្ចៈប្រសាទតោធម្មទេសនាំងចឹងបានន័យថាសទ្ធាសិលប្រសាទហើយនឹងធម្មទេសនាំងការឃើញនៅធរដល់ប្រសើរ4នេះរមែងនាំមកនៅសេចក្តីសុខសុខអីមិនទៅដូចគុណសុខបើគេខំធ្វើមកកណោគេមិនសុខឯងគ្រាន់តែយកធរប៉ុណ្ណឹងមកសុខសុខមួយមុខនេះមិនមែនអង្គុយបន់ឲ្យបានសុខមកចូលទេយល់មើលយល់ញោមបើឲ្យតែឆ្លើយអត់សូវលឺចឹងក៏យល់ដែរយល់ហើយបានឆ្លើយមិនសូវលឺចឹងនោះញាតិញោមអើយណែនេះបានមិនសូវយល់ហើយរៀងលឺចឹងអញ្ចឹងបានន័យថាសេចក្តីសុខមិនមែនអង្គុយឲ្យសុំសុខបានទេអ្នកណាក៏ដោយសុំអត់បានទេឥឡូវញោមទៅសុំពីអ្នកណាមកសុំពីព្រះអុចធូប3សរសៃបងងាយព្រះអង្គសុំឲ្យបានសុខសុខទេញាតិញោមសុខទេសុំអញ្ចឹងសុខទេតើសុំពីព្រះសុំឲ្យបានសុខធូប3សរសៃតម្រុំបានដោតនៅជើងធូបញោមណាយក្រាន់តែនិយាយរៀបរាប់អស់សឹងមកកណាត់ដើមមិនបានដោតគុណពពុតគុណពធគុណប្រសង់ទោះសបារមីវត្ថុស័ក្តិសិទ្ធិក្នុងលោកខ្ញុំមកនេះគឺមកសុំដល់មកគឺសុំឲ្យបានសុខសុំកុំឲ្យក្បាលជាគង់ខ្ញុំនឹងឈឺតទៅទៀតសុំកុំឲ្យចកេះខ្ញុំនឹងពិបាកអង្គុយទៀតសុំកុំឲ្យខ្ញុំនឹងមានរោគគៀណាមកបៀតបៀនទៀតសុំខ្លួនឯងអស់ចិត្តសុំឲ្យកូនយើងម្ដងសុំឲ្យឲ្យមួយវានៅកពតនោះបានសុខសុំឲ្យមួយវាទៅរស់ស៊ីនៅភ្នំពេញនោះបានសុខសុំកូនអស់ហើយសុំឲ្យចៅទៀតឯចៅមួយនៅជាមួយរាល់ថ្ងៃនឹងកំឲ្យវាក្តៅខ្លួនយំយប់ពេកសុំឲ្យចៅអស់ហើយសុំឲ្យជ្រូកក្នុងទ្រុងទៀតចិញ្ចឹមជ្រូកហើយសុំឲ្យជ្រូកកុំងាប់អីឲ្យឆេងមេងខាងមុខនឹងមិនត្រូវប៉ាន់ឡើងមកក៏លោបានថ្លៃលក់បានលុយច្រើនសុំជ្រូកហើយសុំឲ្យគោទៀតសុំឲ្យឆ្កែសុំឲ្យឆ្មាទៀតបើសុំបានទាំងអស់ស្រួលទេញោមញាតិញោមបើសុំបានស្រួលទេស្រួលហើយសុំបាន
លែងសុំសិលលែងធ្វើទៀនលែងធ្វើអីទាំងអស់អង្គុយតែសុំទៅមកណាយំណាណាយំណាអង្គុយតែសុំទៅសុំបានដឹងដល់បានអង្គុយតែសុំទៅតែអាស្មាគិតថាដូចយ៉ាប់វិញខ្ញុំហ្នឹងដូចយ៉ាប់ហាហឺសុំបានហ្នឹងប្រហែលឈឺឈឺស្កាត់រត់មហោលោកដូចកូនសុំមកមេមកមេណារៀងស្វាងតិចអីលោកមិនដឹងអាមេស្វាងខ្ញុំមិនដូចកូនជះទឹកឲ្យមកធំមកជះស្មាតែនេះជះជិលតែគេរកជះជះជះឈុចជាយន់តោមកចប់ជះអស់មកធំជះហើយមិនទៅខ្ញុំមានធូរហីដូចស្វាងឯនេះកូននេះដូចស្រស់ស្រាយសួរពីព្រឹកមានងូតទឹកអត់តាន់ងូតបោះអញ្ចឹងបានស្រស់អស់មកធំហើយអាហ្នឹងវាអញ្ចឹងឲ្យឲ្យបានសោតសោតបានតែសុំសុកសុកអត់បានទេលើដែរញ៉ែញោមលើដែរអោយើងទៅសុំទេវតាទេវតាជួយរសាខ្ញុំឲ្យបានសុកទេវតាក៏មិនឃើញយើងមើលទេវតាអត់ឃើញផងហើយមិនដឹងបានសុកឲ្យអត់អត់ទេភាសិតបុរាណខ្មែរលោកថាចេះពីរៀនមានពីរកប្រឹងរៀនណាបានចេះហ្នឹងមិនមែនទៅសុំគ្រូឲ្យចេះទេណាចឹងដែរញ៉ែញោមអ្នកប្រងគ្រប់អង្គចឹងដែរណាមិនមែនទេហ្នឹងលឺដល់មកវត្តប្រាសាទនាងខ្មៅហ្នឹងលោកសិស្សអ្នកទេលឺលោកគ្រូកកដាហ្នឹងក៏ទេលោកគ្រូផិនវុធីហ្នឹងក៏ទេសិស្សអ្នកទេចឹងមកឲ្យលោកឆ្លងទេតែមកខ្ជិលដេកចាំព្រោះអត់ឆ្លងទេដូចគ្នាអញ្ចឹងញាតិញោមចឹងដែរមិនមែនទេតាលឺតវត្តណាប៉កែតវត្តនឹងសុំឲ្យបានសុខក៏មិនសុខដែរអញ្ចឹងភាសិតខ្មែរតាចេះពីរៀនមានប្រកត្រូវនោះមហាត្រូវញោមញោមអើយត្រូវទេត្រូវណាស់ណាចេះពីរៀនបើមិនរៀនអត់តែខ្ចីចេះមិនអគុយអគុយបើអស់បញ្ចូលបានតែចំណេះដឹងហើយនឹងសេចក្តីសុខដែលកើតចេញពីបុណ្យគ្មានអ្នកណាបញ្ចូលបានទេព្រោះហេតុដែលថាបញ្ចូលមិនបានសុំមិនបានទៅបានព្រះអង្គសម្ដែងក្នុងបិដកលេខ39ហ្នឹងត្រង់ទំព័រ65ហ្នឹងព្រះអង្គថាជនណាដែលចង់បានសុខគឺសទ្ធាមួយសិលមួយប្រសាទៈមួយនិងធម្មទេសនាមួយជននោះរមែងបានសុខហើយប្រជុំចុះក្នុងព្រហ្មចារ្យធម៌អស់កាលសំគួរសទ្ធាមិនទៅញោមសទ្ធាជ្រះថ្លាអញ្ចឹងមិនមែនទៅអត់ទេសទ្ធាជឿជឿជឿអីជឿកម្មផលហើយកម្មផលមិនបានជឿជឿកម្មផលខ្លួនយើងណាញោមណាជឿកម្មផលខ្លួនយើងអ្នកមានសទ្ធាអ្នកនឹងអត់សូវឆោតទេញោមចំណាំមកអ្នកណាមានសទ្ធាពិតប្រកបអ្នកនឹងអត់ល្ងង់ទេហើយអ្នកណាមានសទ្ធាពិតប្រកបអត់សូវចាញ់បោកគេទេយើងសោកថ្ងៃជាឆោតឆោតហ្នឹងមកវិសទ្ធានឹងវរៈពេកសទ្ធានឹងខ្ជិលពេកសទ្ធានឹងស្ដើងស្ដើងជាឆោតឆោតដល់ម៉េចទៅវត្តថ្វាយអង្គមលោកថ្វាយអង្គមវត្តបានដោះស្បែកជើងដឹងបាបឲ្យបន់ឯងអានេះសិនឆោតឆោតឯងយកឆោតទេឆោតដែរដាក់បាតលោកសិនឯងច្រឡំយកស្លាបព្រាទៅគោះបាតលោកបានបន់ទេនេះគុណឆោតទៀតដែរសិនឆោតដែរឆោតឆោតឆោតដែរបើឆោតដែរទៅរត់បាតលោកទៅរត់បាតលោកស្ដាប់ប្រសងលោកមុនដើរមកសិនឯងជន់សមោលលោកតេជោបរិយោនិគុណកណាជន់សមោលលោកបាបវិញនិគុណឆោតទៀតស្មារតីញោមឆោតទៀតដែរឆោតឆោតឆោតទៀតដែរបើឆោតទៀតដែរ
ចុះកណាធ្វើបន់បច្ច័យមុនមុនលោកមកបាន3អង្គហើយសិលោកនេនបានបន់ទេដេកូនអាត្មាតែឆោតទៀតហើយឆោតទៀតហើយអញ្ចឹងបើមានសទ្ធាអត់ឆោតទេលឿនញាតិញោមឈប់ឆោតដែរជឿកម្មផលមួយទៀតនេះតូចចិត្តខ្លួនឯងរៀនជាមួយគ្នាគ្រូជាមួយគ្នាចាំតែគេមានប្តីមានប្រពន្ធនោះគេសុខគេមិនដែលឆ្លោះគ្នាចោះអញ្ញាយមានប្តីគេដែរមានប្រពន្ធគេដែរស្រាប់ប្រការហើយមកលឺតែឆ្លោះគ្នាមួយឆ្នាំដំបូងមិនសូវអីតើ3 4ឆ្នាំក្រោយមកឆ្លោះតែគ្នាតោះតែគ្នាហើយអត់មានគេទេអានោះមានឯងក្រតាប់ចាប់ដើមតូចចិត្តអាហ្នឹងមកពីអត់មានសទ្ធាឆោតអត់ជឿកម្មផលខ្លួនឯងឲ្យច្បាស់មែនមែនទេញោមតែបើយើងមានកម្មផលខ្លួនឯងច្បាស់ណាអ្នកណាធ្វើដល់នឹងបានអ្នកណាហូបដល់នឹងឆ្អែតអ្នកខ្លះដល់អត់សទ្ធាមែនទេទៅចងកសម្លាប់ខ្លួនឯងហើយយើងអត់សទ្ធាយើងអ្នកមានសទ្ធាសិអ្នកចូលវត្តនៅសិអ្នកមានសទ្ធាមែនទេអ្នកអត់ចូលវត្តក៏គេមានសទ្ធាដែរគេយកកម្មផលមកពិចារណាចាំតែគេថាបានមានសទ្ធាជ្រះថ្លាចូលបុណ្យប្រមាណ 5,000 រៀលនេះសទ្ធាទេតែហ្នឹងសទ្ធាប៉ុន្តែមិនមែនយកពាក្យសទ្ធាហ្នឹងត្រូវតែប្រើនៅក្នុងវត្តចឹងទេសទ្ធាប្រើគ្រប់ពេលវេលាមានសទ្ធាចេះពិចារណាកម្មផលអត់ទោចិត្តខ្លួនឯងឈឺច្រើនពេកពិចារណាអញមិនក៏ឈឺពេកណោះចង់ស្ាយកាលមុនដឹងសម្លាប់កាច់បំបាក់ជើងនៅណាខ្លះទេបានក្បាលជង្គង់ឯងឈឺដល់ថ្នាក់នៅឃើញទេកាលវិមុនដឹងធ្វើបាបគេអ្មេចបានតិចឈឺនេះតិចឈឺដល់អានឹងពិចារណាអញ្ចឹងសទ្ធាសម្រាប់ពិចារណាអញ្ចឹងលឿនយ៉ាងនេះស្មានតាមពិតចង់ទេសវែងប៉ុន្តែពេលខ្លីស្មាននិយាយឲ្យខ្លីយ៉ាងទៅសទ្ធាមួយគឺជឿកម្មផលហើយបុគ្គលមានសទ្ធាអត់ងាយណាគេបោកទេរាល់ថ្ងៃនឹងតិចតិចគេបោកតិចតិចគេបោកបោកបោករឿងអីបោកអារឿងអ្នកដែលអត់ទាន់មានសទ្ធាហ្នឹងឆោតឆោតហ្នឹងបោកព្រះសន្ធិដ្ឋទៅទៅជួព្រះសន្ធិដ្ឋទៅព្រះសាមត្រីទៅជួព្រះសាមត្រីទៅគ្រូណាប្រកែកទៅរកគ្រូហ្នឹងទៅដាក់ទឹកសុទ្ធមកមកដបមកដបមកមកស្រក់ទឹកសុទ្ធតែមកឲ្យកូនឲ្យចៅផឹកទៅជាឈឺចង្កេះឈឺចង្កងហ្នឹងទៅឆោតហើយសិតតែឆោតដែរណាញោមណាអញ្ចឹងបកលមានសទ្ធាច្រើនអត់ឆោតទេឮទេញាតញោមឮដែរនឹងរូតឮតិចទៅថ្ងៃក៏ពោះហើយបាយក៏មិនទាន់ទេរូតឮទៅទី2សិលសិលយ៉ាងម៉េចបាននាំមកសុខថាសិលនេះសិលប្រែតែតិចញោមសិលប្រែតែខ្សែមខ្សានសិលប្រែថាជាហេតុនាំមកនៅសេចក្តីសុខមកឲ្យសិលប្រែថាកំចាត់បងនៅទោសទាំងឡាយទាំងពួងសិរដ្ឋោសិវត្ថោសិតលដ្ឋោសិសិសថោនោះសិលមួយទៀតសិលលោកថាសិលេណសកតង្យន្តេសត្វទាំងឡាយទៅកាន់សុគតិក៏ព្រោះសិលសិលេណភោគសម្បទាសត្វទាំងឡាយបានទៅភោគសម្បត្តិក៏ព្រោះសិលសិលេណនិព្វានង្យន្តេសត្វទាំងឡាយទៅនិព្វានក៏ព្រោះសិលឃើញទេញាតិញោមញាតិញោមញាតិញោមអូមកជួហ៎ហេបាយហ៎បាទកំអាលចប់តែឥឡូវហើយញោមបើមើលមកសិនណាចិត្តចប់ហើយបាទនៅ5នាទីទៀតទេអញ្ចឹងសិលគឺជាហេតុនាំមកនៅសេចក្តីសុខមិនបៀតបៀនគេមិនសម្លាប់សត្វមិនលួចប្រាប់គេមិនប្រព្រឹត្តខុសក្នុងការមិនពោលពាក្យកុហកមិនសែបគ្រឿងស្រវឹងសុខទេប៉ុណ្ណឹងញោមសុខទេសុខហើយ
តើសពហើយទី3គឺប្រាសាទតេជ្រះថ្លាជ្រះគឺអត់មានប្រឡាក់ថ្លាអត់មានល្អញោមជ្រះគ្មានប្រឡាក់ទេមកនេះអត់មានប្រឡាក់មិនទិលអីទេញោមអីគ្មាននៅកំណាញ់គ្មាននៅស្វិតស្វាយគ្មានបដោះចាប់កំហុសលោកងាប់ហ្នឹងមើលលោកលោកមួយនោះតូចនោះឆាន់ឆាន់នោះធ្លាក់បាយពីមាត់ងាប់ឯចំណាស់ហ្នឹងប៉ណ្ណឹងម៉ែឪចេះឲ្យលោកមកបួសឲ្យជំងឺយកអីអាហ្នឹងសេះសេះយ៉ាប់ទេណាញោមអាហ្នឹងបរាំងថាយ៉ាប់អរដ្ឋថាអត់ធាបើហ្នឹងឯសេះយ៉ាប់ងាប់មើលលោកពុតបោះសัตว์មកមកកណោអង្គស្រ្តីឯមកកណោឲ្យថាខ្វះខ្វះងាប់ហើយអង្គម្លឹងហ្នឹងយកទៅណាអស់ទៅលោកស៊ីមិនក្រាន់ទៅអាហ្នឹងសេះយ៉ាប់ហេយ៉ាប់វិញញោមយ៉ាប់ហេឯងឮតែកំសត់ណាវត្តប្រាសាទនាងខ្មៅគ្មានអីឆាន់ទេពិបាកណាដល់ឡំមនុស្សណែនវត្តថាមកចំបនចម្រើនបជនគេឈប់អស់ណែនម្សិលមិញព្រមមកស្អែកនឹងព្រមមកទៀតមកមិនដឹងមិនដឹងមកកំសត់ស្លោផលិតញោមតែញោមណាញោមចឹងថ្ងៃនេះគេឈប់មកប្រទេសហ្នឹងបនចម្រើនបជនសម្ដេចម៉ែមិនចឹងឯងញោមឯងនៅថ្ងៃនេះចម្រើនបុជនណាគេមិនឈប់ឲ្យដល់ឈប់ញោមតាអើបើកូនឯងអត់ទៅរោងចក្រឯងទៅវត្តប្រាសាទនាងខ្មៅឯងទេប្រាប់លោកប៉ាឡោហើយហើយពីម្សិលមិញសិនប្រាប់កណាបានប៉ណេះឡានណាដូចគុណតកណាបានប៉ណេះដូចគុណដូចគុណដល់នៅបើអត់នៅអត់ទៅហីគោមកដាក់ឲ្យលោកកំណត់អត់ត្រូវទៅចឹងបានទៅបើនៅបានទៅប៉ណ្ណេះដល់ពេលមកជន់ចំថ្ងៃហ្នឹងសាប់ឃើញសំភារៈអង្គក៏ច្រើនដូចគេងាប់អញស្មានតែក្រអង្គម្លឹងម្លឹងលោកឲ្យលោកហូយអស់សធាលីងអញលោកវត្តឯងនោះអត់អីស៊ីផងលោកវត្តនេះច្រើនមែនបើសបោអញអស់ហើយអស់សធាឯងហ្នឹងឯងមិនមែនជ្រះទេប្រឡាក់ទេញោមប្រឡាក់អីនោះប្រឡាក់នៅមច្ឆរិយៈសេចក្តីកំណាញ់នឹងវានៅមានមែនមែនទេញោមអានឹងប្រឡាក់ឯងប្រឡាក់មួយទៀតប្រឡាក់អកុសលចិត្តហ្នឹងចិត្តវាមិនតាន់ជ្រះថ្លាណាញោមចិត្តវាមិនតាន់ជ្រះអស់នោះហោះដល់ពេលថ្លាថ្លាគ្មានលោភៈគ្មានតោសៈគ្មានមោហៈគេហៅថាចិត្តនោះគឺចិត្តថ្លាស្អាតយល់យល់ទៀតញោមយល់ឡើងចិត្តដល់មកហើយមួយទៀតទី4ធម្មទេសនាការឃើញធម៌ឃើញធម៌គឺឃើញសេចក្តីសុខរបស់ធម៌ដែលកើតចេញពីការបដិបត្តិរបស់ព្រះសទ្ធម្មធម្មោអវេរកតិធម្មចារីធម្មោសច្ចណោសុខមាវហាតិអេសានិសង្សោធម្មេសច្ចណេនតុកតង្កេចតិធម្មចារីជនណាប្រព្រឹត្តធម៌ព្រះធម៌រមែងនំសេចក្តីសុខនោះមកឲ្យអានិសង្ឃអ្នកប្រព្រឹត្តធម៌ហ្នឹងគឺរមែងមិនធ្លាក់ទៅកាន់ទុគតិឡើយនេះគឺការឃើញធម៌អញ្ចឹងបានបានសំដាយដល់មនាលពិខុទាំងឡាយបុគ្គលណាមួយបដិបត្តិនៅសិលផងនៅសទ្ធាផងជ្រះថ្លាផងហើយជាអ្នកដែលឃើញនៅធម៌ដល់ប្រសាផងបុគ្គលនោះរមែងបាននៅសេចក្តីសុខហើយប្រមូលប្រជុំចុះនៅធម្មចៈនៅព្រហ្មចារ្យៈផងអស់កាលដ៏សមគួរសូមអនុមោទនានឹង30នាទីល្មមប៉ុណ្ណឹងចុះញោមចប់មកទេរៀងញាប់ទេដោយសារធម៌វាច្រើនណាញោមចាំថ្ងៃក្រោយមកទៀតមកទេអស់ទៀតទៅតាក់មួយទៀតនឹងបច្ច័យបូជាបឋមទេសនាមានចំនួន483,700 រៀលហើយសូមប្រគេនព្រះអង្គព្រំជាបច្ច័យ4ណាចំនួន40,000រៀលសល់44,3700រៀល
សូមទុកដាក់ធ្វើចង្ហាន់ប្រសង់ស្អាតស្អាតទៀតពេលអត់ញាតិញោមមកសូមបានប្រយោជន៍បានសេចក្តីសុខដល់ញោមញាតិទាំងអស់គ្នាសូមអនុមោទនាអនុមោទនាបុណ្យអនុមោទនាមគ្គផលអនុមោទនាអញ្ចឹងសង្ឃពេលអ្នកសម្បត្តាធរទេសនាចប់ប៉ុណ្ណេះឯងអេវ៉ាំងទេវាគន់ថ្វានិវេតយងសាពេលោកัมហិយេជីវន្តារហេតកាញញកសលង្សាពេលផន្តមេមេចេតសាទេតាអើយអើយតាម្តេចមិនព្រមចាស់ភ្នែកមើលមិនច្បាស់ខំប្រឹងធ្វើអីហឺហាសប្បាយចាយប្រាក់រាល់ថ្ងៃខ្សែកខ្សែដៃធ្វើខ្លួនម្លេះតាថ្មិញបាក់សក់ស្កូវសប្រងព្រាតតានៅតែឆ្លៀតដើរផឹកសូរាវត្តវាមិនចូលប្រឹងចូលតែបាមិនរកធោអាតាមិនចង់ចាស់ស្លៀកខោខោប៊យអាវរឹបកាច់រៀងតាខំស្រែកច្រៀងសំឡេងមិនច្បាស់ខារ៉ាអូខេច្រៀងសប្បាយណាស់តាអើយតាចាស់តែចិត្តនៅក្មេងមានកូនមានចៅក្រមុំកំឡោះមានដន្លងខ្លះតាគិតតែលេងតាអើយអើយតាចង់កើតជាក្មេងតាធ្វើអ្នកលេងឲ្យយាយចុកចាំយាយថាណែណែតាវាអើយតាឯងចាស់ហើយចិត្តដល់ពេលស្លាប់អាយុចិត្តជាងតាធ្វើតែបាបប្រយ័ត្នដណ្ដាបបាបរឹតកណាយាយប្រាប់យាយថាតាខឹងយាយណាស់មកថាអញចាស់មិនមើលកាយាកំឡាំងអញពេញរៀងអញសង្ហាកុំហៅអញតាអញមិនចាស់ទេសក់អញវាស្កូវគឺស្កូវប្រលឹងវាស្កូវយ៉ាងហ្នឹងគឺស្កូវខុសគេកុំយល់ច្រឡំមិនមែនចាស់ទេស្កូវអញខុសគេយាយឯងគួរដឹងតែងថ្នាំមកលាបខ្មៅរលោងស្អាតខាត់ស្បែកសព្រាតស្រស់ល្អផ្លឹងកំឡាំងពេញខ្លួនមៀតអញរឹងប៉ឹងបើស្រស់ម្លឹងម្លឹងស្រីណាមិនស្ម័គ្រតែងខ្លួនតែងកាយស្រស់ស្រាយភ្លាមមនុស្សមនីមិនស្ងៀមតាមមើលប្រជាយាយឯងចាំមើលស្រីស្រីតាមស្ម័គ្រក្រមុំលើកដាក់ថ្នាក់ថ្នមលោមស្នេហ៍យាយឯងឃើញហើយច្បាស់ជារន្ធត់ផ្លិចផ្លាំងតក់ស្លុតអត់អញនៅក្បែររត់ចុះរត់ឡើងដូចមាន់អត់មេចេះស្ដីចេះជេរដាច់សិលមិនខានយាយឯងកាន់សិលអញ្ជើញកាន់ចុះយាយយកសិលនោះទៅឱបស្រោបប្រាមមិនបាច់ស៊ីបាយស៊ីសិលក៏បានយាយអើយភ្ញាក់ប្រានឈប់កាន់សិលទៅមើលអញឯនេះសបាយក្រៃលែងញាក់តាមបទភ្លេងផឹកបៀស្រាពៅដើររំដើរច្រៀងទាន់សម័យទៅសង្គមឥឡូវអស់ក្តីវិបត្តិស្ដាប់លោកទេសនាតើបានការអីស្ដាប់ចម្រៀងថ្មីបន្ធូរដួងចិត្តសេចក្តីសោកសៅឥតមាននៅចិត្តទុក្ខរត់ចេញបាត់សោករត់ចូលមកបើគិតបែបនេះសយធំមិនខាន
តាច្បាស់ខកប្រានកើតក្តីវិយោគមិច្ឆាទិដ្ឋិដ៏សែនស្មោករោគច្បាស់ជាទុក្ខសោកពេលស្លាប់មកដល់